ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាសគណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតថាចាសដែលមានចំណងជើងថាគួរឲ្យរន្ធត់ចិត្តណាស់ដោយសារតែនឹកកូនប្រុសខ្លាំងពេកពេលនេះម្ដាយរបស់តារាសម្ដែង Edwin បានទទួលមរណភាពហើយចាសប្រិយមិត្តច្បាស់ជាបានស្គាល់រួចមកហើយពីតារាសម្ដែងប្រុសម្នាក់ដែលមានឈ្មោះថាយិតមេឧសាហៅ Edwinថាពេលនេះលោក Edwin កំពុងតែត្រូវជាប់ឃុំខ្លួននៅក្នុងពន្ធនាគារកាលពីអំឡុងចុងខែមិថុនាកន្លងទៅនេះបន្ទាប់ពីលោកបានប្រើអំពើហិង្សាលើមិត្តស្រីរបស់ខ្លួនរហូតរងរបួសជាប់ពេញខ្លួនប្រាណរបស់នាងយ៉ាងណាមិញខណៈពេលដែលតារាសម្ដែង Edwin កំពុងតែត្រូវជាប់ឃុំខ្លួនក្នុងពន្ធនាគារពេលនេះម្ដាយរបស់លោកបានទទួលមរណភាពបាត់ទៅហើយដោយមិនមានវត្តមានរបស់ Edwin បាននៅជូនដំណើរចុងក្រោយឡើយនេះគឺជារឿងមួយដែលសោកសៅខ្លាំងបំផុតសម្រាប់ជីវិតតារាសម្ដែង Edwin គួរបញ្ជាក់ផងដែរថានេះបើយោងតាមការបង្ហោះសាររបស់គណនី Facebook លីម៉ាដូដែលបានប្រាប់ឲ្យដឹងយ៉ាងដូចនេះថាយាយហត់ហើយពេលនេះយាយផុតទុកផុតកម្មហើយតែនេះវាលឿនពេកក៏ព្រោះតែគាត់នឹកកូនពេកកុំអីក៏យាយមិនឆាប់ទៅពេកអញ្ចឹងដែរយាយនៅដើរធម្មតាសោះសូមវិញ្ញាណខន្ធយាយតាមថែរក្សាអូនជៀសឆ្ងាយរាល់រឿងអាក្រក់និងមនុស្សអាក្រក់អាក្រក់ទាំងឡាយផងសូមយាយទៅឲ្យបានសុខចុះកុំបារម្ភពីអូនទៀតអ្វីដែលឈឺចាប់បំផុតគឺកូននិងម្ដាយមិនបានជួបមុខគ្នាសូម្បីតែដង្ហើមចុងក្រោយខ្ញុំពិតមានអារម្មណ៍សោកស្ដាយខ្លាំងណាស់ចា៎ចា៎ហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅ channel របស់នាងខ្ញុំជារៀងរហូតមកចា៎ហើយសូមបងប្អូនកុំភ្លេចជួយចុច subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចា៎សូមអរគុណសូមជម្រាបលា